ចឹងខ្ញុំគិតថាលោកគ្រូប្រហែលជាធ្លាប់ឃើញគេដុយឡានលោកបាទធ្លាប់ដែរលោកគ្រូបាទលោកគ្រូតើឃើញគេដុយឡានគេធ្វើយ៉ាងម៉េចលោកដុយឡានដុយឡានគេយកអាដាច់ដុយមកទូចល្មមណាបាទតាមទំហំឡានហ្នឹងណាបើឡានយើងរៀងធំតិចគេយកអាដាច់ដុយរៀងធំតិចតែបើតូចតិចយកឡានដុយទូចតែយើងមើលអាឡានធំល្មមមួយគេយកអាដាច់ដុយមកទូចឯងដាក់នៅខាងកណ្ដាលខាងក្រោមឧទាហរណ៍ពេលវាបាយកង់ឬក៏គេចង់ជួចជួចខាងក្រោមណាគេយកមកគេសប់ទៀតសង្កត់សង្កត់ដូចមានឆ្ងល់ថាហ្នឹងទូចអាចលើកឡានឡើងឡានឆ្ងល់តែឆ្ងល់ក៏ប៉ុន្តែមិនដឹងថាទៅសួររកចម្លើយនៅកន្លែងណាលោកគ្រូឆ្ងល់ជាឆ្ងល់បាទគិតថាសង្ស័យបែបអាដាច់ដូចមានកម្លាំងអីមួយខ្លាំងมันអាចដោឡានយើងឡើងទៅលើបានអញ្ចឹងណាបាទប៉ុន្តែអត់ដឹងរកចម្លើយនៅខាងណាអត់ដឹងរកចម្លើយនៅខាងណាបាទបាទបាទអញ្ចឹងដើម្បីឲ្យច្បាស់លោកគ្រូណាឲ្យច្បាស់ពីអាដាច់ដូចហ្នឹងខ្ញុំនឹងទាញចូលពិសោធន៍មួយលោកគ្រូណាពិសោធន៍ហ្នឹងវាតាក់ទងជាមួយនឹងដាច់ដូចដែរប៉ុន្តែយើងប្រើសម្ភារៈផ្សេងប្រើសម្ភារៈផ្សេងដើម្បីបង្ហាញពីហ្នឹងបាទនេះគឺជាសម្ភារៈលោកគ្រូណាទី1វាជាសារ៉ាង2សារ៉ាមួយធំសារ៉ាមួយទូចបាទបាទហ្នឹងណាសារ៉ាធំនេះបើយើងគិតពីមុខកាត់វិញមុខកាត់យ៉ាងម៉េចដែរហ្នឹងធំធំហ្នឹងណាបាទនេះមុខកាត់វាទូចបាទទូចទូចណាអញ្ចឹងសារ៉ាទាំងពីរនេះភ្ជាប់គ្នាដោយចយោសរោមមួយបាទបាទណាចយោសរោមហ្នឹងវាមានទំហំប៉ុណ្ណាហ្នឹងឃើញទេបាទណាអញ្ចឹងក្នុងសារ៉ាយើងដាក់ទឹកព្រោះវាឆ្ងល់ដាក់ទឹកដើម្បីអីហ្នឹងបើតាមលក្ខណៈនៅក្នុងមេរៀនមួយដែលតាក់ទងជាមួយសម្ពាធរបស់អង្គធារាវគេដាក់ទឹកដើម្បីឲ្យសម្ពាធស្មើគ្នាដើម្បីសម្ពាធស្មើគ្នាបាទបាទសម្ពាធស្មើគ្នាគ្រប់បាទតាមគោលការណ៍ Pascal គោលការណ៍ Pascal ហ្នឹងបាទអញ្ចឹងមកសម្ពាធបញ្ជូនក្នុងអង្គធាតុរាវកន្លែងណាពេលនោះវាបញ្ជូនគ្រប់ទិសអញ្ចឹងបាទដោយសម្ពាធវាស្មើគ្នាបាទបាទអញ្ចឹងអាហ្នឹងជាគោលការណ៍ Pascal ហ្នឹងបាទអញ្ចឹងខ្ញុំចង់ដឹងថាពេលដែលលោកគ្រូប្រើសារ៉ាងនេះលោកគ្រូប្រើកម្លាំងមួយណាខ្លាំងជាងមួយណាអញ្ចឹងក៏សាកមើលអញ្ចឹងឲ្យលោកគ្រូសាកមើលខ្ញុំសាកមើលសាកយ៉ាងម៉េចដែរលោកគ្រូលោកសិបាក់ទាំងពីរទៅសារ៉ាងទាំងពីរទៅណាច្បាស់ម្ដងមួយម្ដងម្ដងមួយជំហានម្ដងមួយជំហានបាទលោកគិតថាអាមួយណាកម្លាំងខ្លាំងជាងដែរលោកមួយណាដែលយើងប្រើកម្លាំងខ្លាំងជាងបាទចុះឡើងខ្ញុំសាកតែម្ដងនេះញ័រណាវាប្រើកម្លាំងខ្លាំងមិនដែរលោកអាសុំឡងទៀតមើលទៅដល់សើច្បាស់ខ្ញុំខ្លាំងពេកលោកអាចផ្ទុះអានេះចេញមកណាបាទបាទបាទលោកគាត់តែមិនដែរអឺនៅពេលដែលខ្ញុំច្បាច់ស្រាងខ្ញុំឃើញថានៅពេលដែលខ្ញុំច្បាច់នោះគឺអាទូចនេះយើងប្រើកម្លាំងតែជាងឲ្យអាធំនេះអាចផ្លាស់ទីបានហើយអាធំនេះគឺយើងប្រើកម្លាំងខ្លាំងទៅឲ្យអាទូចនេះផ្លាស់ទីបានអញ្ចឹងបាទអញ្ចឹងលោកគ្រូមានឆ្ងល់ថាហេតុអីបានអញ្ចឹងឆ្ងល់ដែរបាទលោកគ្រូប៉ុន្តែចង់ឲ្យលោកគ្រូយល់វិញថាហេតុអីបានអញ្ចឹងព្រោះអត់ហេតុអីបានអញ្ចឹងបាទបាទអញ្ចឹងលោកគ្រូមើលស្រាងទាំងពីរនេះលោកណាបាទស្រាងនេះវាមុខកាត់ធំនោះបាទអញ្ចឹងអានេះវាមុខកាត់តូចបាទអញ្ចឹងពេលដែលគ្រូបញ្ចេញលើមុខកាត់តូចទៅឃើញទេបាទវាបញ្ចេញកម្លាំងតិចទេបាទតែពេលដែលសម្ពាធវាជួងមកតាមអង្គធាតុរាវទេបាទបាទហ្នឹងណាបាទវាមិនបញ្ជូនគ្រប់ទិសគ្រប់ហើយវាស្មើគ្នាគ្រប់ចំណុចទាំងអស់ទៀតបាទអញ្ចឹងវាបញ្ជូនមកតាមហ្នឹងមកវាបុកលោនេះវាមុខកាត់ធំបាទបាទអញ្ចឹងពេលមុខកាត់ធំកម្លាំងវាយ៉ាងម៉េចអូកម្លាំងវាធំណាស់កម្លាំងធំណាស់បាទបាទបាទអញ្ចឹងវាចូលនៅក្នុងរូបមន្តរបស់យើងលោកណាឥឡូវខ្ញុំឧទាហរណ៍ឲ្យលោកមួយឧទាហរណ៍មួយណាបាទនេះលោកខ្ញុំបានគូសមកវិញផ្ទះណាណាអូគូសមកបាទបាទបាទចឹងរូបបិទតិចទេបាទបាទលោកឡើយបាទបាទលោកមើលឃើញទេអូមកថាលោកគ្រូបញ្ចេញកម្លាំងអែផងទៅលើសារ៉ាងទូចហ្នឹងបាទណាអញ្ចឹងក្នុងសារ៉ាងទូចនេះមានប៊ីស្តុងវាលោកណាបាទដែលខ្ញុំតាំងវាទៅអាអងនេះលោកណាបាទបាទអាអងអាអងហ្នឹងវាតំណាងមុខកាត់ដែរបាទបាទមុខកាត់អញ្ចឹងបើយើងសង្កត់អាហ្នឹងចូលទៅសម្ពាធទឹកនៅក្នុងអង្គធាតុរាវនេះវាបញ្ជូនមកហ៎បាទបាទមកចូលនេះអានេះវាមានមុខកាត់មកធំអញ្ចឹងកម្លាំងដែលអេសដែលចេញនេះ
តើវាវាបើប្រៀបធៀបមួយអះអងនេះវាយ៉ាងម៉េចដែរបាទកម្លាំងវាធំជាងឬក៏វាតូចជាងបាទអាសានេះគឺផ្ទៃមុខកាត់វាធំជាងកម្លាំងវាចេញគឺធំជាងធំជាងហ្នឹងបាទធំជាងចុះបាទយើងសកាត់អានេះទៅវិញបើយើងសកាត់នេះវិញគឺកម្លាំងចេញមកនេះដោយសារនេះមុខកាត់វាតូចបាទអញ្ចឹងវាតូចដែរមិនតូចដែរអញ្ចឹងអាហ្នឹងទាញតាមរូបមុនមួយនោះណាបាទដែរនៅក្នុងសភៅណាទីប្រមាណនេះទី5ទី10ទី10ថ្មីទី10ឬក៏ទី7ថ្មីណាបាទប៉ែវាអញ្ចឹងហ៎បាទបាទសំពីតមានរូបមុនអីគេសំពីតស្មាអី F F ចៃចៃអញ្ចឹងអាអញ្ចឹង F នេះជាស្អីលោកដឹងហើយអញ្ចឹងហ៎គឺជាកម្លាំងសង្កត់ណាបាទដល់ A នេះវាជាមកកាត់បាទមកកាត់បាទអញ្ចឹងបាទអញ្ចឹងដល់យើងមានសរាងទីណាសរាងទី1សរាងទី2អញ្ចឹងយើងតាំងប៉ៃអងហ្នឹងណាប៉ៃអងវាស្មាអីគេហ៎អាអងលើលើលើអាអងណាមួយទៀតពេលលើមានស្មានអីគេអេដើលើអាលើអាដើបាទអាដើបាទអញ្ចឹងអញ្ចឹងដោយតាមគោលការណ៍ប៉ាស្កាសម្ពាធក្នុងអង្គធាតុរាវនេះស្មានគ្នាស្មានគ្រប់ចំណុចទាំងអស់ស្មានគ្នាលោកណាបាទអញ្ចឹងដោយដោយលោកណាដោយពេលអងវាស្មានឹងពេលពេលដើពេលដើលោកអញ្ចឹងបាទអញ្ចឹងនាំឲ្យនាំអោយណានាំអោយគេនោះនាំកបានពេអងស្មានពេដើនាំអោយដល់ពេអងមកពេដើអញ្ចឹងពេដើអញ្ចឹងពេអងមកប៉ាននេះពេដើមកប៉ាននេះងុំចាបាទអញ្ចឹងនាំអះអងលើអះអងវាស្មានគេអះដើអះដើលើអាអះដើអះដើបាទណាអញ្ចឹងគ្រូអាចទាញយកអះដើបានណានោះបាទបានគ្រូបានបាទទាញយ៉ាងម៉េចនោះអញ្ចឹងនាំអោយអះដើបាទអះដើអះដើណាបាទវាស្មានអីគេគ្រូយើងអាចសរសេរយកអាដើលើអាអងអាដើលើអាអងណាអាដើលើអាអងអាអងស្មើនឹងអានេះមិនស្មើគុណតម្លងគុណគុណនឹងគុណនឹងអាគុណនឹងអាបាទអាអងបាទអញ្ចឹងលោកគ្រូងាកមកមើលរូបវិញបាទងាកមើលរូបណាបាទអានេះមុខកាត់តូចបាទអានេះមុខកាត់ធំបាទអញ្ចឹងអាអងហើយអាដើអង្គណាធំជាងអង្គណាអាដើធំជាងអាដើធំជាងអញ្ចឹងនេះតែអាហ្នឹងណាបាទតែអាដើវាធំជាងធំជាងអាអងបាទបាទអញ្ចឹងបាទបាទអញ្ចឹងងំឲ្យអាដើលើអាអងយ៉ាងម៉េចធំមានធំជាងមួយឬក៏តូចជាងមួយធំជាងមួយបាទធំជាងមួយធំជាងមួយបាទបាទធំជាងមួយធំជាងមួយហ្នឹងណាបាទជាងមួយអញ្ចឹងយើងទាញអានេះទាញហ្នឹងហ្នឹងណាបាទទាញអានេះយើងទាញបាននេះទាញវាយកមកបញ្ចូលនៅក្នុងនេះប្រៀបធៀបបាទចូលក្នុងតែម្ដងចូលចូលតែម្ដងហ្នឹងអញ្ចឹងងំឲ្យងំឲ្យអាដើវាស្មើអីគ្រូស្មើឬក៏យើងដោសញ្ញាតែម្ដងយើងស្មើសិនគ្រូសុំស្មើសិនណាមិនស្មើនៅលើហើយហ្នឹងអូចឹងដោក៏ដោបាទអញ្ចឹងអានេះវាមិនធំជាងគ្រូណាបាទបាទអញ្ចឹងអានេះយើងនិយាយឲ្យសញ្ញាធំបាទធំជាងណាធំជាងហ៎ធំជាងអះអះអងបាទអញ្ចឹងតាមការស្រាវជ្រាវរូបមុននេះទើបវាយើងប្រើកម្លាំងនេះតិចយល់យើងបានកម្លាំងនេះធំបាទពេលយើងប្រើនេះធំគឺបាននេះមិនគឺវាតូចវិញយើងបាននេះតូចគឺតូចវិញអញ្ចឹងដោយសារតែហេតុហ្នឹងហើយទើបអាមានដូរឡានលោកគ្រូហ្នឹងឃើញទេទូចឯងមិនតែអាចដូរឡានអូបាទឡើងតែម្ដងបាទគឺយល់ហ្នឹងអញ្ចឹងបានយល់បាទបាទបាទអញ្ចឹងតាមការសាស្ត្រអញ្ចឹងលោកគ្រូអាចយល់ច្បាស់ហ្នឹងបាទយល់ច្បាស់យល់ច្បាស់